chamriep suor lok oknya osot mandat hai li ieng bat ban chamriep suor ban akun lok osot mandat da ban aninyat oy vatchu barang ac ban thua kai samphie tam raya khsae tulasap neu pe ni bat 9 vichika chnam 2021 ni keu che khop ti 68 nei pithi bon aikreach robos kampuchea tam raya aikreachapheap dael kampuchea totua ban pi barang ni prateh kampuchea ko ban chap pdam damnar ka ko sang nung aphivat krup visai ba knong nu visai usahakam osot ko ban chap pdam phong dae dael prachichon khmae skol mok dol pachabon ni 60 chnam te hoy tha chea osot kinal duchne lok oknya osot bandit hai li ieng aach rumlek doy songkhaep ban te tha kampuchea mien motanaphiep ning chou ruom leuk kampuoh mok mot visai sokhaphibal khmae yang na khlas ba ban sum okun hai jeung ban totuol aikreay thngai ti 9 vichika chnam 1953 ning da prabat thndach enodom senu prah brom ratnakaut ning ban dak nuom tien ti aikreay ti kampuchea jeung ban totuol neu aikreay phiep lang veng ning hai aikreay ning keu samkhan na ti pruoh ti chnam 1953 ning mao mien nei tha khmae jeung leng som chbap អញ្ញាទីប្រទេសណាឬក៏អ្នកណាដើម្បីកសាងនឹងស្ថាបនាប្រទេសជាតិយើងហើយណាមុនជំនាន់បារាំងខ្មែរយើងបានតែសាក់ធំមួយគឺថាធ្វើថៃបារាំងណាហើយមានបារាំងហ្នឹងគឺពី1953មកយើងស្ដាប់នៅវាសនាជាតិយើងនឹងដល់ខ្លួនឯងហើយក៏បានខិតខំកសាងឡើងវិញទាំងអស់ នៅអ្វីដែលយើងបាត់បង់ហើយដែលយើងពុំទាន់មានហើយជាពិសេសក្នុងផ្នែកជំនួយអាហារហើយនឹងផ្នែកសុខាភិបាលណាផ្នែកជំនួយអាហារយើងទាំងហើយយើងឆ្លងហេតុអីបានទីមានប្រហុកនៃនេះណានឹងគឺវាតាំងពីជំនាន់គោជំនាន់អីទាំងមកគឺគាត់បានរៀបចំសម្រាប់ដើម្បីមានឯករាជ្យភាពផ្នែកជំនួយអាហារនឹងអញ្ចឹងគឺយើងចាប់ពី 1951នឹងផ្នែកជំនួយអាហារនឹងរហូតដល់ឆ្នាំ1960នឹងគឺយើងចាប់ដើមមុនដំបូងគេគឺបង្កើតឧស្សាហកម្មការសុទ្ធសម័យនឹងនៅប្រទេសកម្ពុជាយើងនឹងហើយតាំងតែយើងចេញមុនគេនៅប្រទេសទេហ្ស៊ីភាគនេះយើងនឹងហ្នឹងហើយ ហើយយើងសុទ្ធគីណាលដែលយើងបានបង្កើតឆ្នាំ1960នឹងគឺយើងបង្កើតមុនសុទ្ធរបីរបស់រាំងរហូតដល់5ឆ្នាំបាទអញ្ចឹងឃើញថាតាមរយៈវត្តមានអសតគីណាលនេះគឺពេលនោះហើយជាមោទនភាពរបស់ខ្មែរដែលថាមានឧស្សាហកម្មអសតដំបងបាទ នឹងឯងគឺថាឆ្នាំ1960នៅពេលដែលប្រទេសកម្ពុជាយើងបានបង្កើតនៅអសតសម័យមុនដំបូងគេហើយបានទទួលការគ្រប់គ្រងពីវិជាពលរដ្ឋយើងនឹងព្រោះសតិណាលនឹងបង្កើតបានភ្លាមនឹងគឺវិជាពលរដ្ឋយើងគាត់គ្រប់គ្រងហើយគាត់ជួយលើកកម្ពស់ចិត្តរបស់បានសុខភាពយើងនឹងគឺបានទទួលជោគជ័យនឹងការគ្រប់គ្រងក៏ដូចជាប្រសិទ្ធភាពដែលយើងបានផ្ដល់ជូនទៅវិជាពលរដ្ឋយើងដែរណាគឺជាមុន ណាស់ពីភូមិជំនាញមួយនៅក្នុងការចូលរួមស្ថាបនាពង្រឹងឯករាជ្យជាតិប្រទេសជាតិយ៉ាងឡើងវិញក្នុងផ្នែកសុខាភិបាលបាទអស់រយៈពេល60ឆ្នាំកន្លងទៅនេះតើឱសថគីណាលដែលផ្ដួចផ្ដើមផលិតដំបូងដោយលោកឱសថការីបណ្ឌិតកុកសុកគីមមានការវិវត្តយ៉ាងណាខ្លះលោកអង្គញាហើយលីអៀងបាទមកទល់នឹងបច្ចុប្បន្ននេះ បាទសុទ្ធគីណាលគឺដូចជាឆាកជីវិតប្រទេសកម្ពុជាយើងចឹងដូចគ្នាចឹងពីថាបានវិវត្តរីចម្រើនរហូតដល់ឆ្នាំ1975នៅពេលដែលខ្មែរក្រហមបបរៃសុខសាសបានគ្រប់គ្រងភ្នំពេញហ្នឹងគឺគីណាលហ្នឹងក៏បានរត់ភៀសខ្លួនចេញទៅបរទេសហើយក៏បានទៅតាំងទីនៅ ប្រទេសកុងហ្គូហើយនៅប្រទេសកុងហ្គូហ្នឹងយើងចាប់ផ្ដើមថ្មីមុនដំបូងគេហ្នឹងក៏បានជោគជ័យនឹងប្រកាសចង់ខ្លាំងអាស៊ីស្គាល់ទីណាលហ្នឹងណាហើយរហូតដល់ថ្ងៃហ្នឹងគឺថាទីណាលមានប្រវត្តិមានការប្រើប្រាស់នៅគ្រប់ប្រទេសអាហ្រិកនិងយេជាភាសាបារាំងហ្នឹងហើយនៅពេលដែលកម្ពុជាយើងបានទទួលសន្តិភាពឡើងវិញតាមរយៈ
ខ្ញុំបានសឡប់មកទីកម្ពុជាយើងវិញក៏មានគំនិតនិងមានគម្រោងថាយើងត្រូវតែពង្រឹងនិងពង្រីកជាពិសេសឯករាជ្យជាតិយើងខាងក្នុងឯកឧត្តមសេនីយ៍ចាប់ដើមកសាងរោងចក្រផលិតផលនឹងស្គាល់ពីអឹមនឹងហើយយើងបានយកគីណាល់នឹងជានិមិត្តរូបនៃការចាប់ដើមកសាងប្រទេសជាតិយើងនឹងឡើងវិញនៅក្នុងឆ្នាំ 1960ក៏បានទទួលការគ្រប់គ្រងពីសម្ដេចនាយកលោកបានគ្រប់គ្រងនៅផលិតផលជាតិបាទជាទូទៅមិនចំពោះតែឱសថគីណាល់ទេឃើញថាឱសថដែលផលិតដោយសហគ្រាសផលិតឱសថ PPM បានចូលរួមយ៉ាងណាខ្លះក្នុងការជួយទ្រទ្រង់និងព្យាបាលដល់សុខភាពសាធារណៈអំឡុងពេលដែលមានការផ្ទុះរាលដាលជំងឺ ឈានទៅរកនៅជីវភាពធម្មតាឡើងវិញបាទអស់រយៈពេលជិត2ឆ្នាំកន្លងទៅនេះប្រទេសកម្ពុជាបានរងនៅវិបត្តិសុខភាពយ៉ាងធំដោយសារតែការរាតត្បាតជំងឺកូវីដ-19ឆ្លៀតនៅក្នុងឱកាសនេះតើអ្នកជំនាញផ្នែកឱសថរបស់ក្រុមហ៊ុនផលិតឱសថ PPM ធ្លាប់បានសាកល្បងធ្វើការសិក្សាស្រាវជ្រាវទេពីថ្នាំវ៉ាក់សាំងនិងថ្នាំព្យាបាលជំងឺកូវីដដោយក្រុមហ៊ុនផ្ទាល់តែម្ដងលោកអញ្ញា នឹងហើយក៏ក្រុមហ៊ុន PPM យើងក៏ដូចរដ្ឋាភិបាលយើងដែរយើងត្រូវសំខាន់ណាស់ទៅលើឯករាជ្យភាពក្នុងផ្នែកព្យាបាលហ្នឹងណាគេហៅបានជារដ្ឋាភិបាលយើងហ្នឹងគឺបានចាប់ដើមគឺថាជំរុញឲ្យមានការចាក់វ៉ាក់សាំងនិងផងមានការការពារ 3កុំ 3ការពារហ្នឹងណាដើម្បីកុំឲ្យប្រទេសយើងហ្នឹងគឺធ្លាក់ចូលទៅក្នុងការឆ្លងវាតបាតដោយកូវីដ-19ហ្នឹងហើយយើងឃើញមានលទ្ធផលទីទូទៅប្រទេសយើងគឺបានរកស្រាយបញ្ហាហ្នឹងបានល្
ធ្វើទៅតាមតម្រូវការហើយយើងគោរពទៅតាមគោលការណ៍ដែលយើងមានគឺថាឯករាជ្យភាពក្នុងការព្យាបាលក្នុងការការពាររបស់ប្រជាជាតិកម្ពុជាយើងក៏ដូចជាប្រជាពលរដ្ឋយើងនឹងគឺថាយើងធ្វើទៅតាមអ្វីដែលយើងអាចធ្វើបានណាបាទលោកបញ្ញាអសតបណ្ឌិតកាលពីពេលថ្មីថ្មីនេះក្រុមហ៊ុនផលិតអសតរបស់សហរដ្ឋអាមេរិក Mars បានប្រកាសថាប្រទេសកំពុងអភិវឌ្ឍឬប្រទេសដែលមានប្រាក់ចំណូលទាបជាង100ប្រទេសអាចមានសិទ្ធិស្នើសុំផលិតថ្នាំគ្រាប់ព្យាបាលជំងឺ COVID-19 នឹងដែលមានឈ្មោះថា Monulpiravir បាទក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរជុំវិញដំណឹងនេះក្នុងនាមម្ចាស់សហគ្រាសផលិតអសតដ៏ធំជាងគេមួយនៃប្រទេសកម្ពុជាតើលោកអង្ញាមានការពិចារណាទេចំពោះចំណុចនេះបាទនឹងយើងប្រទេសកម្ពុជាយើងមានសិទ្ធិនឹងផលិតមនុស្សពីរាវីនឹងអំពលអ្នកគេអនុញ្ញាតទៅប្រទេសកម្ពុជាយើងផលិតបានប៉ុន្តែបញ្ហាយើងផលិតនឹងគឺដើម្បីយើងព្យាបាលប្រជាពលរដ្ឋយើងអញ្ចឹងប្រជាពលរដ្ឋយើងគាត់ត្រូវការឆ្នាំហើយថ្ងៃនេះយើងមិនទាន់ផលិតផងក៏ប៉ុន្តែយើងមានលទ្ធភាពនឹងអាចនាំឆ្នាំនឹងចូលបានហើយទី2ការនៅប្រទេសកម្ពុជាយើងអ្នកដែលឆ្លងគឺមានតែឥឡូវយើងនៅក្រោម
ៅក្រម100ណាហើយអ្នកស្លាប់ក៏នៅក្នុងក្រម10ណាដូច្នេះការផលិតនៅទីកម្ពុជាយើងប្រើប្រាស់សម្រាប់ទឹកទីកម្ពុជាយើងគឺថាវាអាចរត់មិនរួចនឹងសហ៊ុយដែលយើងផលិតណាដូច្នេះការសំខាន់វាមិនលើការផលិតគឺការផ្ដល់នៅហៅថាមូលគឺថ្មីនឹងដើម្បីព្យាបាលពីបរិបទយើងហើយនៅក្នុងនឹងទទួលសុខាភិបាលលោកប្រហែលជាមានលក្ខភាពក្នុងការអញ្ញាតឲ្យនាំចូលពីទេសផ្សេងៗដូចជាប្រទេសឥណ្ឌាឬក៏ប្រទេសជឿនលឿនណាដូចជាប្រទេសអង់គ្លេសលើកទីចាប់អញ្ញាតឲ្យមានហើយឲ្យទេវរាំងខែគ្រួយនឹងក៏គេអញ្ញាតឲ្យចរាចរដែរដូច្នេះការផ្ដល់នៅផលិតផលថ្មីនឹងដើម្បីប្រឆាំងនឹងកូវីដនឹងគឺហើយជាមិនបង្កើតជាចំណោទច្រើនដល់ប្រទេសកម្ពុជាយើងទេដូច្នេះក្នុងនឹងភ្ជាប់ទៅនឹងក្នុងឯករាជ្យភាពក្នុងការព្យាបាលក្នុងសុខវិស័យសុខាភិបាលយើងនឹងគឺផ្ទៃបាត់តែយើងមិនធ្វើនៅខ្លួនយើងព្រោះតែសំខាន់គឺយើងមានលទ្ធភាពនឹងផ្ដល់នៅការព្យាបាលដល់ប្រជាបងប្អូនជាប្រជារដ្ឋយើងបាទអញ្ចឹងមានន័យថា PPM ក្រងនឹងនាំឱសថព្យាបាលប្រភេទមូនីលពីរាវីហ្នឹងឬក៏ឱសថប្រភេទផ្សេងៗទៀតដែលអាចព្យាបាលកូវីដហ្នឹងចូលមកប្រទេសកម្ពុជានៅថ្ងៃខាងមុខមិនអញ្ចឹងបាទនៅយើងអាចនឹងនាំចូលក៏ដូចយើងអាចផលិតបានដែរបើសិនជាតម្រូវការនៅទីផ្សារមានកំណើនខ្ពស់បើសិនជាយើងត្រូវការតែ4-10គ្រាប់អីចឹងទេយើងផលិតទៅវាមិនរួចទេបាទបាទដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកអុកញ៉ាអសតបណ្ឌិតហៃឌីអៀងជាប្រធានអគ្គនាយកសហគ្រាសផលិតអសត PPM ដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបារាំង AFE យើងខ្ញុំបាទខ្ញុំសូមអរគុណនិងជម្រាបលាលោកអុកញ៉ាបាទបាទសូមអរគុណលោកស្ប៉ាល់សួស្ដីខ្ញុំគឺជាអសតបណ្ឌិតកុកសុកគីមនៅពេលដែលខ្ញុំមានអាយុ26ឆ្នាំខ្ញុំទទួលបានការអប់រំអំពីឧស្សាហកម្មឱសថនៅម៉ុងប៉ឺលីប្រទេសបារាំងនៅឆ្នាំ1959ខ្ញុំបានត្រឡប់មកប្រទេសកម្ពុជាវិញនៅពេលនោះប្រទេសកម្ពុជាស្ថិតក្រោមការដឹកនាំរបស់ព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុជាពេលដែលប្រទេសយើងទើបទទួលបានឯករាជ្យពីបារាំងប្រទេសកម្ពុជានេះពេលនោះកំពុងស្ថិតក្នុងស្ថានភាពមួយដែលអាចអភិវឌ្ឍខ្លួនឯងលើគ្រប់វិស័យរីឯបណ្ដាប្រទេសនៅអឺរ៉ុបវិញក្រុមហ៊ុនឱសថកំពុងបង្កើតថ្នាំថ្មីជានិច្ចក្នុងទម្រង់ជាថ្នាំគ្រាប់ថ្នាំស៊ីរ៉ូថ្នាំសុលដើម្បីប្រឆាំងនឹងជំងឺគ្រប់ប្រភេទខ្ញុំបានបើកឱសថស្ថានមួយនៅភ្នំពេញប៉ុន្តែខ្ញុំមានគំនិតអភិវឌ្ឍវិស័យឧស្សាហកម្មឱសថនៅកម្ពុជាបន្ទាប់មកខ្ញុំអាចផលិតថ្នាំថ្មីទាំងស្រុងក្នុងទម្រង់ជាថ្នាំគ្រាប់ដោយបង្កើនប្រសិទ្ធភាពបំបាត់ការឈឺចាប់និងបញ្ចុះកម្ដៅរបស់ថ្នាំប៉ារ៉ាសេតាមុលដោយបន្ថែមជាតិកាហ្វេអ៊ីនខ្ញុំហៅវាថា Kinal ដើម្បីជាកិត្តិយសដល់ភារកិច្ចរបស់ខ្ញុំនេះគឺជាការចាប់ផ្ដើមនៃវិស័យឧស្សាហកម្មឱសថនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីរបបខ្មែរក្រហមនិងសង្គ្រាមរ៉ាំរ៉ៃរួចមកសហគ្រាសផលិតឱសថ PPM ត្រូវបានបង្កើតឡើងក្នុងឆ្នាំ1996ដើម្បីបន្តការងាររបស់លោកឱសថបណ្ឌិតកុកសុកគីមដោយពង្រីក brand ឱសថ Kinal បន្ថែមបន្តបន្ទាប់មកទៀតគឺការបង្កើតនៅរូបមន្តថ្មីសម្រាប់ព្យាបាលការឈឺចាប់បានយ៉ាងទូលំទូលាយដោយសារតែការឈឺចុកចាប់មានប្រភពនិងប្រភេទផ្សេងៗគ្នាគីណាកូដេអ៊ីនបំបាត់ការឈឺចុកចាប់ខ្លាំងក្រោយការប៉ះទង្គិចការឈឺចុកចាប់ដោយសារមហារីកការឈឺចុកចាប់មុននិងក្រោយការវះកាត់គីណាលអ៊ីបុយបំបាត់ការហើមក្រិចថ្លោះដូចជាឈឺសាច់ដុំហើមមិនចាញ់ថ្មិញក្រិចចង្កេះនិងថ្លោះជើងជាដើមគីណាលកាប់ស៊ូលឃីវមានប្រសិទ្ធភាពយ៉ាងឆាប់រហ័សក្នុងការបំបាត់ការឈឺចាប់ពេលមករដូវឈឺក្បាលឈឺថ្មិញនិងឈឺចុកចាប់រាងកាយគីណាល់ប៊ុំសម្រាប់ប្រើលាបលើស្បែកជួយសម្រួលដល់ការឈឺចុករោយក្រិចខ្លោះសាច់ដុំផ្សេងៗនិងមានក្លិនប្រហើរមិនស្អិតមិនប្រឡាក់ដៃគីណាល់អាល់កុលដឺម៉ង់បន្ថយការឈឺចាប់បន្តិចបន្តួចដូចជាឈឺថ្មិញវិលមុខឈឺក្រពះឈឺផ្ដាសាយក្អួតចង្អោនិងពុលឡានត្រូវប្រកាសថាអ្នកមានឱសថប្រចាំផ្ទះរបស់ខ្លួនគឺគីណាល់ប្រចាំគ្រួសារដែលសមស្របសម្រាប់ការព្យាបាលការឈឺចាប់គ្រប់ប្រភេទទាំងក្មេងទាំងចាស់គីណាល់មួយសម្រាប់បំបត្តិការឈឺចុកចាប់របស់អ្នកមួយគីណាល់បំរើលោកអ្នកជាង60ឆ្នាំមកហើយគីណាល់ជាក្រុមឱសថបំបត្តិការឈឺចាប់ឈានមុខគេផលិតដោយសហគ្រាសផលិតឱសថ PPM គីណាល់ឱសថជាតិកម្រិតគុណភាពអន្តរជាតិ